អលឡូសរ៉ៃណានីងកញ្ញាសម្តេចតេជោហ៊ុនសែនមានប្រសាសន៍ថាកងទ័ពរុស្ស៊ីមិនអាចផ្ដួលរំលំអ៊ុយក្រែនតាមរយៈកម្លាំងយោធាបានទេឯអ៊ុយក្រែនក៏មិនអាចកំទេចកម្លាំងយោធារបស់រុស្ស៊ីបានដែរពោលគឺមិនអាចយកសង្គ្រាមបញ្ចប់សង្គ្រាមបានទេច្រកចេញចូលតែមួយគត់គឺការចរចាដោយសន្តិវិធីស្លាក់ក្រែនវ្យូជឿជាក់លើទេពកោសល្យបទធីតារបស់អស់លោកអ្នក ស្ថានភាពសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីកាន់តែក្តៅឡើងៗកាត់មកដល់ពេលនេះគឺមានរយៈពេល4ថ្ងៃហើយដែលកងទ័ពរបស់រុស្ស៊ីបានវាយចូលកាន់កាប់ទីក្រុងធំៗនិងតំបន់ជាច្រើននៅទឹកដីរបស់អ៊ុយក្រែនពាក់ព័ន្ធនឹងស្ថានភាពសង្គ្រាមដែលពិភពលោកយកចិត្តទុកដាក់យ៉ាងខ្លាំងក្លានេះក៏ត្រូវបានប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចតេជោហ៊ុនសែនផ្ដល់កិច្ចសម្ភារផ្ដាច់មុខនិងបញ្ចេញទស្សនៈផ្ទា
ទេកន្លែងនឹងពេលវេលាចរចាមិនគួរខ្លាចជាឧបសគ្គសម្រាប់ការចរចានោះទេ កម្ពុជាទទួលបានសន្តិភាពពេញលេញដូចសពថ្ងៃប្រជាជនរស់នៅសុខសាន្តពោពេញដោយសេចក្តីសុខក៏ដោយសារការចរចាដោយសន្តិភាពជាមួយនឹងនយោបាយឈ្នះឈ្នះការពីឆ្នាំ1996កើតសប្រាំបីបានមានការចរចាសន្តិវិធីរកសន្តិភាពនោះទេប្រហែលជាពេលនេះកម្ពុជាអាចនឹងកំពុងស្ថិតនៅក្នុងសង្គ្រាមក៏អាចថាបានដែរហើយនៅពេលនេះខ្ញុំក៏សូមអំពាវនាវឲ្យមានកិច្ចសន្ទនានិងដំណោះស្រាយដោយសន្តិវិធីសម្រាប់បញ្ហារុស្ស៊ីនិងអ៊ុយក្រែន នឹងខ្ញុំប៉ាឡាកម្ពុជាសន្តិភាពចង់បានសម្លៀកបំពាក់ស្រស់ស្អាតទាន់សម័យមានហាងហេនលីកាត់ដេយើងខ្ញុំក៏មានទទួលកាន់អាវធំនិងឯកសណ្ឋានគ្រប់ប្រភេទសម្រាប់ក្រុមហ៊ុនផងដែរអាស្រ័យស្ថានក្នុងផ្សារនេះមានទូរស័ព្ទទំនាក់ទំនង0976 670 6887 0976 670 6887